បាទជំរាបសួរលោកគ្រូអ្នកគ្រូបាទនេះជាអឺបំពង់សាកបាទបំពង់សាកដែលយើងប្រើនៅក្នុងបន្ទប់ពិសោធន៍គីមីវិទ្យាបាទបំពង់សាកនេះគឺក្រាស់ល្អណាស់បាទដែលឧបត្ថម្ភដោយអឺអង្គការចៃកាបាទខ្ទង់បែរជាខ្ទង់ឆ្នាំ2000 2001ហ្នឹងខ្ទង់ឆ្នាំ2000ខ្ញុំអត់ចាំឆ្នាំទេ បើបំពង់សាកនេះគឺវាមានប្រយោជន៍គឺសម្រាប់យើងដាក់សារធាតុគីមីក្នុងប្រតិកម្មបាទអឺប្រតិកម្មគីមីគឺដាក់យើងដាក់សារធាតុជាមួយអាស៊ីតអីហ្នឹងគឺបំពង់សាកនេះគឺយើងអាចយកជាឧស្ម័នអុកស៊ីសែនឬក៏អ៊ីដ្រូសែននៅក្នុងបំពង់នេះផងដែរបាទអញ្ចឹងបំពង់នេះគឺប្រើនៅក្នុងបន្ទប់ពិសោធន៍រូបវិទ្យានិងជាពិសេសគឺគីមីវិទ្យាណាគីមីវិទ្យាបាទ។